លេសួរអ៊ំពូមីងម៉ាក់អូនធ្វើម្ហូបសិតតែបន្លែ ថ្ងៃហ្នឹងគឺខ្ញុំបានធ្វើម្ហូបឲ្យហេលីហើយនិងអាទ័រញ៉ាំគឺខ្ញុំប្រើសិតតែបន្លែហ្មងណាបងប្អូនដោយសារតែពីរអ្នកគាត់ហ្នឹងអត់ចូលចិត្តញ៉ាំបន្លែសោះអញ្ចឹងហើយខ្ញុំរកវិធីណាធ្វើម្ហូបណាដែលមើលទៅគាត់ចង់ញ៉ាំអញ្ចឹងទៅបងប្អូនហើយឥឡូវគឺខ្ញុំសាកល្បងមកធ្វើជាមួយនឹងសាច់ជ្រូកខ្ចប់ជាមួយនឹងស្ពៃក្តោបបងប្អូននៅក្នុងសាច់ជ្រូកចិញ្ច្រាំនេះគឺខ្ញុំដាក់ម្រេចបន្តិចហើយនឹងខ្ទឹមសហើយរឌីបន្តិចស្ករបន្តិចទេបងប្អូនដើម្បីបន្ថែមរសជាតិហើយគឺខ្ញុំយកមកខ្ចប់បែបហ្នឹងបងប្អូនហើយស្ពៃក្តោបគឺយើងស្រុះវាទៅបងប្អូនស្រុះវាឲ្យទន់រួចបានយើងយកមកខ្ចប់អញ្ចឹងណាបើយើងអត់ស្រុះទេគឺខ្ចប់អត់កើតទេគឺបែកអញ្ចឹងបងប្អូនហើយខ្ញុំក៏បានចៀនពងមាន់ឲ្យគាត់ញ៉ាំដែរបងប្អូនពងមាន់ពងទាយើងហ្នឹងក៏បានដែរពងមាន់ក៏បានពងទាក៏បានគឺខ្ញុំបន្ថែមជាមួយនឹងផ្ទីបងប្អូនអានេះគឺខ្ញុំស្រុះហើយម្សៅដោយសារតាខ្ញុំស្រុះទុកដែរអញ្ចឹងខ្ញុំស្រុះហើយចាំខ្ញុំយកមកចៀនអញ្ចឹងមកហ្មងក៏បានដែរឬមួយក៏យើងយកទៅចៀនហ្មងត្រឡប់ខ្លាញ់ហើយយកមកចៀនជាមួយនឹងពងទានឹងហ្មងក៏បានដែរបងប្អូនហើយខ្ញុំស្ងោរស្ពៃក្តោបនេះខ្ញុំស្ងោរបែបរសជាតិរៀងសាបសាបដែរទេបងប្អូនណាខ្ញុំអត់សូវដាក់គ្រឿងឲ្យដិតហ្មងទេដោយសារតែយើងរៀងថែសុខភាពដែរអញ្ចឹងណាបងប្អូនដាក់ដិតពេកក៏អត់សូវល្អដែរអញ្ចឹងហើយខ្ញុំដាក់ល្មមល្មមទៅហើយបើក្មេងៗក៏គាត់អត់សូវចេះញ៉ាំបានដែរដោយសារតាស្ពៃក្តោបអីហ្នឹងបងប្អូនប៉ុន្តែយើងខ្ចប់អញ្ចឹងគាត់ចង់ញ៉ាំដែរអញ្ចឹងគាត់មើលទៅរៀងល្អមើលបងប្អូនហើយឥឡូវគឺខ្ញុំមកចាប់ដើមចៀនពងទារបស់ខ្ញុំគឺខ្ញុំត្រឡប់ជាមួយនឹងផ្ទីនឹងឲ្យវាសព្វហើយបងប្អូនឲ្យវាឆ្អិនហើយអញ្ចឹងញ៉ាំខ្ញុំចាក់ពងទាចូលហើយគឺខ្ញុំរោយផ្ទីនឹងទៅលើអញ្ចឹងណាហើយបងប្អូនចង់ក្លុកវាមួយផ្ទីនឹងហ្មងក៏បានដែរដើម្បីឲ្យគាត់ស្រួលញ៉ាំបើខ្ញុំធ្វើបែបនេះគឺគាត់អាចនឹងលួចឆ្កឹះចោលអីចឹងក៏មានដែរបងប្អូនប៉ុន្តែខ្ញុំខ្ចប់អញ្ចឹងមកខ្ញុំកាត់ឲ្យគាត់ញ៉ាំអញ្ចឹងទៅអានឹងគឺខ្ញុំញ៉ាំឲ្យគាត់ដែរអញ្ចឹងគាត់អត់ហ៊ានក្បត់ចោលអីទេដោយសារគាត់ឃើញយើងចង់ឲ្យគាត់ញ៉ាំអញ្ចឹងណាបងប្អូនហើយខ្ញុំព្យាយាមធ្វើបន្តិចតិចទៅបងប្អូនហើយដើម្បីបានលាយបន្លែលាយអីចឹងទៅដោយសារតែក្មេងៗបើយើងស្លធម្មតាបងបន្លែបងអីគឺគាត់ញ៉ាំតែទឹកស្លឬមួយក៏សាច់អីទេបងប្អូនបើសិនជាយើងអត់លាយអញ្ចឹងគឺគាត់អត់សូវញ៉ាំទេបើពេលខ្ញុំលាយអញ្ចឹងទៅគាត់ញ៉ាំពេញពេញមាត់អញ្ចឹងណាបងប្អូនគាត់ថាឆ្ងាញ់គាត់ថាអីអញ្ចឹងដែរអញ្ចឹងខ្ញុំក៏ព្យាយាមធ្វើទៅបងប្អូនឲ្យបានតិចតួចដើម្បីឲ្យគាត់បានញ៉ាំបន្លែខ្លះអញ្ចឹងណាបើហេលីវិញគឺគាត់ញ៉ាំតែសាច់ហ្មងបងប្អូនអើយទៅតែឥឡូវទេបានញ៉ាំបន្លែបានអីខ្លះអញ្ចឹងទៅដោយសារតែរៀងបខំដែរអញ្ចឹងណាបងប្អូនហើយខ្ញុំសាកល្បងធ្វើអញ្ចឹងទៅគាត់ញ៉ាំដែរប៉ុន្តែបើធ្វើអញ្ចឹងញឹកញាប់ពេកក៏គាត់អត់ចង់ញ៉ាំដែរដោយសារតែស្ងោរអញ្ចឹងគាត់អត់សូវចូលចិត្តដែរបងប្អូនកូនខ្ញុំម្នាក់ចូលចិត្តស្លម្ជូរម្នាក់ចូលចិត្ត